ហើយយ៉ាង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាសមាជិកមកក្រាបបាត់ល្មើសគ្រឿងញៀនចិត្ត2000ករណីបានន័យថាលើសលប់ពេកហើយបាទតាមរយៈពេលចិត្ត3ខែដំបូងនៃដើមឆ្នាំ2019នេះបាទគាត់ណា3ខែដំបូងក្នុងឆ្នាំ2019បាទពោលគឺចាប់ពីថ្ងៃ1ខែមករាឆ្នាំ2018បាទដល់ថ្ងៃទី18ខែមីនាបាទសំទោសបាទគឺថ្ងៃទី1លោតដល់ថ្ងៃទីខែមករាបានន័យថាថ្ងៃទី1ខែ1ខែមករាហ្នឹងលោតដល់ថ្ងៃទី18ខែមីនាគឺខែ3នេះបាទថ្ងៃ18បាទគឺម្សិលមិញថ្ងៃគឺករណីពាក់ព័ន្ធគ្រឿងញៀននោះមានពាក់ព័ន្ធនឹងរហូតដល់2000ករណីណាបាទហើយក្នុងនោះបានចាប់ខ្លួនមនុស្សបានចំនួន3777នាក់ស្ត្រី316នាក់ជនបរទេស104នាក់ស្ត្រី26មាន7សញ្ជាតិបាទអញ្ចឹងឃើញហើយបាទមិនមែនតែខ្មែរទេបរទេសក៏ឈួតនឹងឆ្នាំញៀនដែរបាទនេះបើយោងតាមរបាយការណ៍សង្ខេបរបស់គណៈកម្មការប្រយុទ្ធប្រឆាំងគ្រឿងញៀនបាទតាមរបាយការណ៍បន្តថាបទល្មើសគ្រឿងញៀនទាំងនោះដែលត្រូវបង្ក្រាបរួមមានអំពើជួញដូរដោយសារទុកកែច្នៃចាត់ចែងនិងដាំដុះ999ករណីយីលេខហុងស៊ុយបាទបាទខាត់មនុស្សបាន1833បាទក្នុងនោះស្ត្រី171នាក់អំពើប្រើប្រាស់បាទ7730ករណីខាត់ខ្លួនមនុស្សបាន1944នាក់ក្នុងនោះស្ត្រី145នាក់អរវត្តតាមដីកាចាប់ខ្លួន54ដីកាខាត់ខ្លួនបាន54នាក់ស្ត្រី4នាក់រឹបអូសារធាតុញៀនគ្រប់ប្រភេទសរុប73គីឡូក្រាម29.99ក្រាមនិង664កញ្ចប់កញ្ឆាក្រៀមនោះមានរហូតដល់29,297ដើមបាទបានន័យថាជាង20000ដើមសម្ភារៈចាប់យករួមមានរថយន្ត11គ្រឿងម៉ូតូ280គ្រឿងទូរស័ព្ទដៃ609គ្រឿងនិងជញ្ជីងថ្លង់ចំនួន62គ្រឿងសូមបញ្ជាក់ផងឲ្យដឹងថាក្នុងអំឡុងឆ្នាំ2018កន្លងថ្មីៗនេះសមត្ថកិច្ចជំនាញនៃមន្ទីរប្រឆាំងគ្រឿងញៀនបានធ្វើការបង្ក្រាបបទល្មើសគ្រឿងញៀនគ្រប់ប្រភេទសរុប8002ករណីបាទនឹងឆ្នាំ2018បានន័យថា8002ករណីប៉ុន្តែ3ខែដើមឆ្នាំនេះគឺខ្លាំងដែរ2000ករណីទៅហើយគាត់ចាប់ដើម3ខែបាទបាទគាត់ខ្លួនចង់សង្ស័យកាលពីឆ្នាំ2018នោះបាន12000បានន័យថា16216នាក់ស្ត្រី1333នាក់ក្នុងនោះបាត់ល្មើសជួញដូរគ្រឿងញៀន4972ករណីខាត់ខ្លួនបានមនុស្ស8996នាក់ស្ត្រី904នាក់និងប្រើប្រាស់ករណីប្រើប្រាស់មាន2982ករណីខាត់ខ្លួនមនុស្សបាន2209នាក់ស្ត្រី425នាក់វត្ថុតាងចាប់យកមានសារធាតុញៀនចំនួន536គីឡូក្រាមនិង 354.44 ក្រាមមានអាយបាទប្រភេទម៉ាអាយគេហៅតកណា306គីឡូក្រាមហើយនឹងWY ហ្នឹង6393បាទក្រាមហើយនឹង WY 6គីឡូក្រាមនឹង926.30ក្រាមកេតាមីន36ក្រាមគីឡូក្រាមនឹង328.952ក្រាម MDMA បាទ179គីឡូក្រាមនិង760.42ក្រាម heroin បាទ1គីឡូក្រាមនិង328.92ក្រាមកូការីននិងកូការីន5គីឡូក្រាមបាទនិង379.75កញ្ឆាស្រស់196.925ដើមហ៎មិនមែន16,416សុំទោសឲ្យច្បាស់មែនតើ164,925ដើមបាទបានន័យថា160,000ដើមបាទជាង160,000ដើមនិងកញ្ឆាស្ងួតបាទ74គីឡូក្រាមនិង42ក្រាមបាទសម្ភារៈចាប់យករួមមានរថយន្ត94គ្រឿងម៉ូតូ2285គ្រឿងទូរស័ព្ទ
6029គ្រឿងជញ្ជីង382គ្រឿងអាវុធខ្លី26ដើមនិងអាវុធវែង13ដើមព្រមទាំងលុយខ្មែរនិងលុយបរទេសជាច្រើនទៀតផងដែរបាទអញ្ចឹងមកន័យថាមានតាំងពីការប្រើប្រាស់អាវុធវែងអាវុធខ្លីគឺសាហាវរបស់គាត់ហើយបាទបាទគឺមានទ្រង់ទ្រាយធំរបស់គាត់ហើយបើសិនជាសរុបមួយឆ្នាំហ្នឹងបើសិនគាត់បង្កតែលក្ខណៈចេញតែតែមួយអាទិត្យវិញគឺធំធេងហ្មងបាទហ្នឹងហើយ